នាងខ្ញុំសតាវ៉ាន់សបអនុញ្ញាតគោរពនឹងជម្រាបសួរប្រិមត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីកម្មវិធីសេដ្ឋកិច្ចថ្ងៃនេះពី BTV សូមលើកយកប្រធានបទជំវិញទៅនឹងទិវាជាតិសហគ្រាសធុំមីក្រូតូចនិងមធ្យមនៅកម្ពុជាលើកទី1ដែលធ្វើឡើងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024ដែលកម្មវិធីនៅថ្ងៃនេះគឺរៀបចំឡើងក្រោមប្រធានបទការពង្រឹងប្រព័ន្ធអេកូឡូស៊ីសហគ្រាសធុំមីក្រូតូចនិងមធ្យមនៅកម្ពុជាសម្រាប់កំណើនកាន់តែប្រសើរឡើងដែលធ្វើឡើងក្រោមអធិបតីភាពលោកកំពុងពួរសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទិវានេះគឺធ្វើឡើងដើម្បីជាការលើកកម្ពស់នៅសមត្ថភាពនៃការចូលរួមរបស់តំណាងសហគ្រាសមីក្រូតូចនិងមធ្យមនៅកម្ពុជានិងដើម្បីការអភិវឌ្ឍនិងពង្រឹងនៅសមត្ថភាពផ្តល់ឱកាសនិងលើកទឹកចិត្តឲ្យវិស័យមីក្រូនិងមធ្យមក៏ដូចជាសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាមានឱកាសនៅក្នុងការពង្រឹងសមត្ថភាពខ្លួនឯងបន្ថែមទៀតដើម្បីចូលរួមចំណែកនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចីរភាពនិងជំរុញចក្ខុវិស័យកម្ពុជាខ្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅត្រឹមឆ្នាំ2030និងខ្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ2050ទស្សនិកជននៅថ្ងៃនេះអ្នកខ្ញុំក៏បានជួបជាមួយនឹងតំណាងបណ្ដាលដៃគូពាក់ព័ន្ធជាពិសេសគឺតំណាងសហគ្រាសទាំងផ្នែកធនាគារទាំងអ្នកផលិតជាលក្ខណៈសិប្បកម្មនៅក្នុងទម្រង់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាដែរដែលពួកគេបានយល់ឃើញថាវេទិកានេះគឺពិតជាមានសារៈសំខាន់ណាស់ដែលផ្ដល់ឱកាសឲ្យពួកគេបានស្គាល់ដៃគូថ្មីៗចាប់ដៃគូសហការរវាងស្ថាប័នហិរញ្ញវត្ថុក៏ដូចជាបណ្ដាសហគ្រាសធុនមធ្យមធុនតូចក៏ដូចជាធុនមីក្រូនៅក្នុងប្រទេសកម្ពុជាហើយពួកគេបានអំណរគុណទៅដល់រដ្ឋាភិបាលកម្ពុជាដែលកន្លងមកតែងតែយកចិត្តទុកដាក់ផ្ដល់ការគាំទ្រលើកទឹកចិត្តនិងការអនុគ្រោះមួយចំនួនបន្ទាប់ពីវិស័យទាំងអស់នេះបានជួបនឹងវិបត្តិក្រោយ COVID-19 ក៏ដូចជាវិបត្តិសកលប៉ុន្តែយ៉ាងណាតំណាងបណ្ដាសហគ្រាសធុនមីក្រូតូចនិងមធ្យមនៅកម្ពុជាជឿជាក់ថារាល់វេទិកាទាំងអស់នេះនឹងរួមចំណែកបន្ថែមទៀតឲ្យពួកគេអាចពង្រឹងនឹងសមត្ថភាពចាប់យកឱកាសល្អល្អដើម្បីអាចពង្រីកទីផ្សារហើយលើកស្ទួយកម្រិតជីវភាពរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍និងអាចចូលរួមចំណែកក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិសូមស្ដាប់ការលើកឡើងពីតំណាងបណ្ដាដៃគូពាក់ព័ន្ធនៅក្នុងវេទិកានេះដូចតទៅប្រាប់ពីវាសហគ្រាសមីក្រូធុនតូចនិងមធ្យមនៅកម្ពុជានៅថ្ងៃនេះថាតើ AODB កន្លងមកបានចូលរួមអ្វីខ្លះនៅក្នុងវិស័យមួយនេះបងបាទតាក់ទងទៅនឹងការចូលរួមរបស់ AODB នៅក្នុងសហគ្រាសធុនតូចនិងមធ្យមគឺយើងបានចូលរួមជាច្រើនពីព្រោះថាធនាគារយើងគឺជាធនាគារជាធនាគារសហគ្រាសរដ្ឋរបស់រដ្ឋសាធារណៈហើយជាធនាគារដែលដើរតួនាទីសំខាន់ក្នុងការជួយជំរុញវិស័យកសិកម្មតែផ្ដោតសំខាន់តាក់ទងទៅនឹង SME ដូចគ្នាដែលមានយើងធ្វើប្រវត្តិកគឺផ្ដល់អនុទានទៅដល់វិស័យសង្គមជាសំខាន់ក្រៅពីវិស័យសង្គមយើងបានផ្ដល់អនុទានទៅការខាងស្វាយចន្ទីមានវិរិយវប្បកម្មហើយនឹងខាងបន្លែដាំដុះជាដើមបាទបងយកឃើញថាទិវានេះវាមានសារៈសំខាន់បែបណាដែរដែលរាជរដ្ឋាភិបាលបានរៀបចំប្រពៃទិវានេះគឺជាលើកទី1សម្រាប់ឆ្នាំ2024បាទខ្ញុំយល់ថារាជរដ្ឋាភិបាលបង្កើតឲ្យមានទិវានេះគឺមានសារៈសំខាន់សម្រាប់ទី1គឺអ្នកវិនិយោគិនគាត់អាចចូលរួមប្រស័យតាក់ទងគ្នាក្នុងការផ្លាស់ប្ដូរព័ត៌មានទៅវិញទៅមកដល់មានឱកាសជួបគ្នានៅក្នុងទិវានេះហើយទី2គឺបានដៃគូពាណិជ្ជកម្មមួយចំនួនគាត់បានស្គាល់គ្នាចាប់ដៃគ្នានិងបង្កើតអ្វីដែលថ្មីជួយជំរុញដល់កម្លាំងសេដ្ឋកិច្ចរបស់យើងកាន់តែប្រសើរឡើងថែមទៀតបាទសម្រាប់រដ្ឋាភិបាលនីតិកាលទី7ក្រមការដឹកនាំរបស់សម្ដេចថាប្រដីហ៊ុនម៉ាណែតតើបងមើលឃើញថាលោកបានយកចិត្តទុកដាក់កម្រិតណានៅក្នុងការជំរុញសេដ្ឋកិច្ចរបស់ជាតិកម្ពុជានាពេលបច្ចុប្បន្ននេះបាទក្រមការដឹកនាំរបស់សម្ដេចបវរថាប្រដីគឺ
លោកបានយកចិត្តទុកដាក់ខ្ពស់ទៅដល់ការកំណែតម្រង់ទាំងវិស័យឯកជននិងវិស័យរាជរដ្ឋាភិបាលដើម្បីជួយជំរុញធ្វើយ៉ាងម៉េចឲ្យកំណើនសេដ្ឋកិច្ចមានការកើនឡើងទៅមុខយ៉ាងរលូនជាពិសេសគឺយកចិត្តទុកដាក់ផ្នែកកសិកម្មនិងវិស័យ SME ធនតូចនេះផ្ទាល់តែម្ដងពីព្រោះថាកំណើនសេដ្ឋកិច្ចគឺចាប់ផ្ដើមឡើងខ្លាំងពីវិស័យកសិកម្មហើយនិងវិស័យ SME ខ្នាតតូចនឹងដើម្បីជួយជំរុញធ្វើឲ្យប្រជាពលរដ្ឋយើងក៏ដូចជាអ្នកវិនិយោគិនទាំងអស់គាត់មានទីផ្សារទាំងក្នុងស្រុកទាំងក្រៅស្រុកហើយនឹងបង្កើតការងារជូនប្រជាកសិករហើយដែលសម្ដេចតែងតែយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋយើងទាំងអស់គ្នាជាពិសេសធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរបស់យើងនឹងមានទីមួយគឺមានសុខសន្តិភាពពេញលេញ 100% បើយើងអត់មានសុខសន្តិភាពពេញលេញ 100% ទេយើងគ្មានថ្ងៃកំណើតគណៈបកកំណើត7មករាទេគឺយើងមិនអាចមានដូចសប្តាហ៍ថ្ងៃនឹងទេបាទហើយខ្ញុំសង្ឃឹមថាទៅមុខទៀតគឺថាប្រទេសយើងនឹងរីកចម្រើនដូចប្រទេសជាជិតខាងជាពិសេសចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចដែលធ្វើឲ្យយើងប្រទេសយើងក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់បាទកម្រិតចំណូលខ្ពស់នៅឆ្នាំ2050ហ្នឹងគឺនឹងទៅដល់អ្វីដែលសម្ដេចបានដាក់ផែនការហើយយើងនឹងរំពឹងទុកថាប្រជាពលរដ្ឋយើងនឹងមានជីវភាពទូទាត់ដូចជាប្រទេសគេផ្សេងផ្សេងគឺប្រហាក់ប្រហែលគេដូចគ្នាចាសូមជម្រាបសួរនាងខ្ញុំឈ្មោះសេងសំណាងជានាយកប្រតិបត្តិនៃសហគ្រាស JMLX ចាថ្ងៃនេះដែរមានអារម្មណ៍យ៉ាងណានៅពេលដែលរដ្ឋាភិបាលរៀបចំនៅទិវាជាតិសហគ្រាសមីក្រូធនតូចនិងមធ្យមចានាងខ្ញុំតំណាងឲ្យសហគ្រាសធនតូចមធ្យមប្រចាំខេត្តបាត់ដំបងទាំងមូលតែម្ដងពិតជាមានក្តីរំភើបរីករាយមែនទែនដែលបានរដ្ឋាភិបាលជួយជំរុញនិងគាំទ្រលើវិស័យសហគ្រាសធុនតូចមធ្យមនៅក្នុងប្រទេសរបស់យើងទាំងមូលព្រោះវាជាចលនាមួយជួយឲ្យប្រទេសយើងកាន់តែរីកចម្រើនលើកស្ទួយចិត្តសេដ្ឋកិច្ចជាពិសេសជួយម្ចាស់អាជីវកម្មអ្នកផលិតកែច្នៃនៅក្នុងប្រទេសយើងឲ្យកាន់តែមានការធំលូតលាស់និងរីកចម្រើនទាំងអស់គ្នាចា៎ឡងមកសម្រាប់សហគ្រាសបងផ្ដើមចេញពីស្ថានភាពបែបណាឲ្យបច្ចុប្បន្នមានការគាំទ្រយ៉ាងដូចម្ដេចទើបបងអាចពង្រីកអាជីវកម្មរបស់ខ្លួនបានបាទនិយាយពីដំបងឡើយដែលយើងចាប់ផ្ដើមអាជីវកម្មយើងសម័យអត់ចាញ់ទេថាយើងថ្ងៃមុខទៅយើងអាចនឹងមិនដល់ប៉ុណ្ណេះទេប៉ុន្តែនៅពេលដែលយើងបានចូលនៅក្នុងប្រឡូកនៅក្នុងវិស័យកែច្នៃមកហើយបច្ចុប្បន្នមានថាចាប់ពីក្រោយកូវីដមកឃើញថារដ្ឋាភិបាលកំពុងតែលើកស្ទួយនិងជំរុញមែនទែនទៅលើវិស័យកែច្នៃនៅក្នុងស្រុកហើយដូច្នេះហើយទើបយើងមានឱកាសក្នុងការប្រម៉ូតខ្លួនក្នុងការវាថាអភិវឌ្ឍខ្លួនអភិវឌ្ឍទាំងសមត្ថភាពអភិវឌ្ឍទាំងអាជីវកម្មអភិវឌ្ឍទាំងផលិតផលឲ្យកាន់តែល្អហើយស្របពេលដែរពេលនេះដែររដ្ឋាភិបាលកំពុងតែជួយលើកស្ទួយព្រមទាំងស្ថាប័ននានាដែលជួយទៅដល់ SME ជួយទៅដល់សហគ្រាសធុនតូចមធ្យមណាអញ្ចឹងយើងពិតជាមានឱកាសមែនទែនដែលបានចូលរួមនៅក្នុងសម័យកាលដែលរដ្ឋាភិបាលកំពុងតែជួយជំរុញនេះចាអាចបញ្ជាក់បានទេថាកន្លងមកដៃគូណាខ្លះដែលបានជួយជំរុញទៅលើសកម្មរបស់បងផ្ទាល់ចាក៏សូមអរគុណទៅដល់សហគមន៍ខ្មែរដែលហៅកតា KE ហើយជាពិសេសអង្គការ GIZ ដែលនឹងខ្ញុំបានធ្វើការជាមួយផ្ទាល់ហើយនឹងមួយទៀតគឺក្រសួងឧស្សាហកម្មនឹងតែម្ដងចាដោយសាររដ្ឋាភិបាលនិងរដ្ឋមន្ត្រីនៅក្នុងក្រសួងឧស្សាហកម្មដែលកំពុងតែជួយផ្សព្វផ្សាយនិងជួយជំរុញលើកស្ទួយធ្វើកម្មវិធីគូកងផងតាំងកម្មវិធីពិព័រណ៍ផងនៅគ្រប់តំបន់គ្រប់ខេត្តចលនានិយាយរួមបច្ចុប្បន្ននេះគឺថាឃើញសកម្មមែនទែនចាហើយប្រជាជនខ្មែរយើងក៏ចាប់ផ្ដើមមានបេះដូងក្នុងការជួយគាំទ្រផលិតផលខ្មែរទាំងអស់គ្នាដែរដូច្នេះហើយធ្វើឲ្យពួកយើងអ្នកផលិតនេះពិតជាមានទឹកចិត្តខ្លាំងក្នុងការផលិតនៅផលិតផលល្អៗសម្រាប់សុខភាពសម្រាប់ប្រជាជនខ្មែរយើងទាំងអស់គ្នាអាចបង្ហាញបានទេនៅក្នុងសិប្បកម្មរបស់មានផលិតផលអ្វីខ្លះដែរហើយផលិតផលទាំងអស់ហ្នឹងយកវត្ថុធាតុដើមមកពីខាងណាខ្លះតែប៉ុន្តែនាងខ្ញុំពីមុនមកផលិតផលមានតែមួយមុខពីរមុខទេប៉ុន្តែរហូតមកដល់បច្ចុប្បន្ននេះយើងអភិវឌ្ឍរហូតដល់12មុខ
ហើយផលិតផលពីមុនមកហ្នឹងគឺជាលក្ខណៈបុរាណតែម្ដងមានហាងធ្វើដៃធ្វើដៃច្រកដៃដៃហើយអត់មានឧបករណ៍ម៉ាស៊ីនទំនើបទេតែក្រោយមកពីយើងអភិវឌ្ឍខ្លួនមកយើងមានកញ្ចប់ជំនួយពីខាងសហគមន៍ខ្មែរផងទៅយើងក៏បានវិចប់ជាប្រភេទផលិតផលទំនើបបែបនេះចាទំនើបដល់នេះដល់ខាក្នុងមួយប្រអប់ហ្នឹងយើងមានប្រភេទកញ្ចប់តូចងាយស្រួលដាក់តាមខ្លួនវារសជាតិឆ្ងាញ់ហើយជាពិសេសគឺតម្លៃសមរម្យតែម្ដងចាបច្ចុប្បន្ននេះយើងមានផលិតផល2ប្រភេទចាជាប្រភេទម្សៅចេកដែរអញ្ចឹងផលិតផលនេះជាផលិតផលតម្រូវការប្រចាំសម្រាប់សុខភាពប្រចាំថ្ងៃតែម្ដងហើយផលិតផលរបស់យើងដូចនិយាយអញ្ចឹងមាន12មុខតែសំខាន់គឺយើងប្រភេទម្សៅចាមានពីនៅខេត្តបូស័តមាននៅខេត្តបាត់ដំបងហើយនិងខេត្តសៀមរាបចាមានកសិករដែលជាដៃគូនឹងនិយាយ200ជាងគ្រួសារចាដូច្នេះមានន័យថាបងប្រើវត្ថុធាតុដើមក្នុងស្រុកសុទ្ធតែម្ដងឬក៏យ៉ាងណាវត្ថុធាតុដើមក្នុងស្រុកសុទ្ធនិយាយរួមប្រកាន់ពុយសាសតិចណាចាអត់យកវត្ថុធាតុដើមក្រៅស្រុកមកចូលទេព្រោះណាមួយលទ្ធផលក្នុងស្រុករបស់យើងបើនិយាយពីថាគុណភាពគឺល្អឥតខ្ចោះតែម្ដងចាដោយសារអីបានខ្ញុំនិយាយចឹងដោយសារវាមានអាយុគ្រប់រដូវកាលឧទាហរណ៍ថា8ខែគឺយើងគាស់មកកែច្នៃតែម្ដងចាដូចជាខ្ញីចាខ្ញីមកពីអូសោមខេត្តបូស័តហើយល្មៀតក៏អូសោមខេត្តបូស័តដែរហើយមានលពៅដោយសារខ្ញុំធ្វើការកែច្នៃនេះមានលពៅដែរចាហើយបើថាចាមានមើមម្ញេនមានការ៉ុតពីរតនគិរីម្ដងការីនោះនិយាយរួមយកមកឆ្ងាយឆ្ងាយវត្ថុធាតុដើមមិនតែបើថាផលិតផលគឺធានាថាផ្ដល់នូវគុណភាពខ្ពស់តែម្ដងចាចាតម្រងជាសហគ្រាសធុនតូចឬក៏មធ្យមបច្ចុប្បន្ននេះសហគ្រាសធុនតូចចាចាចាគាត់ថាបងនឹងអាចអភិវឌ្ឍខ្លួនទៅជាមធ្យមនិងធំនៅពេលណាជាចក្ខុវិស័យរបស់បងផ្ទាល់ចក្ខុវិស័យរបស់យើងគឺយើងចង់ខ្លះជាសហគ្រាសឈានមុខគេនៅលើការកែច្នៃសម្រាប់ដំណាំឧស្សាហកម្មឲ្យខ្លះទៅជាអាហារូបត្ថម្ភសុខភាពយ៉ាងយូរបំផុត5ឆ្នាំទៀតខ្ញុំនឹងខ្លះជាអភិសហគ្រាសធុនធំតែម្ដងចាចាអញ្ចឹងបងនឹងមានកម្រងនៅក្នុងការនាំចេញទៅទីផ្សារក្រៅប្រទេសដែរទេបច្ចុប្បន្ននេះយើងអត់ទាន់មានកម្រងក្នុងការនាំចេញលើទីផ្សារក្រៅប្រទេសទេមានថាយើងចង់ឲ្យផលិតផលខ្មែរយើងប្រជាជនខ្មែរទទួលបានការប្រើប្រាស់ទាំងអស់គ្នាព្រោះផលិតផលនេះវាផ្ដល់នៅសុខភាពប្រចាំថ្ងៃតែម្ដងអញ្ចឹងសូមឲ្យតែបងប្អូនខ្មែរនឹងគាំទ្រទាំងអស់គ្នាទៅពេញចិត្តណាស់ហើយចាចាបងមើលឃើញការយកចិត្តទុកដាក់របស់រដ្ឋាភិបាលនីតិកាលទី7លើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មជាពិសេសគឺក្នុងវិស័យ SME យ៉ាងដូចបដិសដែរចាចំពោះវិស័យសេដ្ឋកិច្ចនៅក្នុងប្រទេសរបស់យើងរំពឹងថារដ្ឋាភិបាលនឹងកាន់តែជួយជំរុញបន្ថែមទៀតលើវិស័យកែច្នៃលើវិស័យកសិកម្មចារំពឹងថានឹងប្រជាជនយើងកាន់តែមានសកម្មភាពក្នុងការបង្កើតឬក៏បង្រីកនៅអាជីវកម្មរបស់ខ្លួនទាំងកសិករទាំងយើងអ្នកផលិតចាហើយរដ្ឋាភិបាលក៏យើងជួយជំរុញផ្សព្វផ្សាយបន្ថែមទៅសេដ្ឋកិច្ចយើងពិតជារីកចម្រើនទាំងអស់គ្នាក្នុងនាមនឹងខ្ញុំជាវិស័យឯកជននេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនេះជួយគាំទ្រសហគ្រាសធុនតូចមធ្យមហើយជាពិសេសរដ្ឋាភិបាលសូមកាន់តែជួយជំរុញបន្ថែមទៀតដើម្បីឲ្យប្រទេសយើងរីកចម្រើនទាំងអស់គ្នាចាញញខ្ញុំហៅសុគន្ធាសូមជម្រាបសួរហើយអរគុណយ៉ាងខ្លាំងចំពោះ BTV ដែលមកខាងស្តង់របស់គុណធៀងកធម្មជាតិដែលយើងមានចែកចាយផលិតផលខ្មែរកសិកម្មដោយមានកគ្រប់ប្រភេទហើយនឹងយើងមានគ្រឿងងៀតថ្ងៃនេះយើងយកសាច់ក្រកមកតាំងក្នុងនាមខ្ញុំជាសមាជិកម្នាក់យើងរំភើបចិត្តរីករាយយ៉ាងខ្លាំងចំពោះកម្មវិធីថ្ងៃនេះយើងមើលឃើញថានៅពេលដែលយើងជួបជុំគ្នាយើងមើលឃើញថាសហគ្រាសតូចតូចមធ្យមហើយធំជួបជុំគ្នាយើងមើលឃើញថាសមាជិករបស់យើងមានចំនួនច្រើនកកកដែលគួរឲ្យកត់សម្គាល់ទាំងអស់នេះគឺជាយើងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំដែលលោកបានដឹកនាំយ៉ាងប្រកបដោយវិជាជីវៈហើយនឹងធ្វើឲ្យពួកយើងអាចមានឱកាសដើម្បីបន្តមុខរបរយើងទៅមុខចាអរគុណក្រុមមកបងឃើញថារាជរដ្ឋាភិបាលតាំងពីអាណត្តិទី6ដោយដឹកនាំដោយសម្តេចតេជោរហូតដល់សម្តេចថ្វីតើលោកយកចិត្តទុកដាក់លើវិស័យឯកជនកម្រិតណាដែរបង
ចាជាដំបូងនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំចាក៏ដូចជាសម្ដេចទេពតីតាចូលក៏ដូចជាសម្ដេចភពតីនៅកម្ពុជាដែលលោកបានដឹកនាំតាំងពីអាណត្តិទី6រហូតដល់អាណត្តិទី7យើងទាំងអស់គ្នាពិតជាមានការគ្រប់គ្រងហើយរំភើបចិត្តក្នុងការចូលរួមចំណែកទោះបីជាយ៉ាងណាយើងមើលឃើញថាលោកអដាយតប់យើងចោលលោកតែនៅទីនេះសម្រាប់ពួកយើងលោកខែយកចិត្តដាក់ហើយក៏ផ្ដល់នៅគេហៅថាផ្ដល់ការអនុគ្រោះជាច្រើនក៏ផ្ដល់នៅចំណេះដឹងចំណេះធ្វើរហូតដល់មានកម្មវិធីផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយសហគ្រាស MSME របស់យើងចាហើយនឹងគឺជាគេហៅថាសមិទ្ធផលរបស់សម្ដេចដែលលោកបានពំនាំទាំងអស់នេះដើម្បីជួយដល់សហគ្រិនស្ត្រីក៏ដូចជា SME យើងទាំងមូលចាហើយបើសិនជាមានឆ្លាក់ដឹកនាំដល់កម្ពុជាដែលលោកបានដឹកនាំយើងឈានយើងមកដល់ថ្ងៃនេះខ្ញុំគិតថាគឺជាប្រគុណដ៏អស្ចារ្យនៃគណៈបព្វជិជនកម្ពុជាហើយយើងទាំងអស់គ្នារស់នៅក្នុងមូលបអស្ចារ្យរបស់សន្តិភាពរបស់កម្ពុជាផងដែរហើយយើងពិតជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយយើងមើលឃើញថាកម្ពុជាគួរឲ្យមោទនភាពសម្រាប់ក្នុងជាតិក៏ដូចជាអន្តរជាតិអន្តរជាតិបច្ចុប្បន្នភាពគេកំពុងតែមើលឃើញថាសក្តានុពលរបស់កម្ពុជាកំពុងតែរុញទៅមុខហើយក៏យើងមើលឃើញថាវិនិយោគទុនជាច្រើនដែលកំពុងតែធ្វើការវិនិយោគនៅក្នុងគ្រប់វិស័យនៅក្នុងប្រទេសកម្ពុជាផងដែរនេះគឺជាស្នាដៃរបស់សម្ដេចតាំងពីដែលលោកបានខំប្រឹងប្រែងដើម្បីធ្វើយ៉ាងណាកម្ពុជាបានឈានទៅដល់អន្តរជាតិជាពិសេសដែលលោកមានគោលការណ៍នៅក្នុងយុទ្ធសាស្ត្របញ្ចកោណរបស់លោកដែលផ្ដោតទៅលើពាក់ព័ន្ធជាមួយនឹងជំរុញ SME ទៅដល់ចំណុចដែលអាចអន្តរជាតិទទួលស្គាល់ហើយក៏យើងមើលឃើញថាសក្តានុពលរបស់យើងបានជំរុញឲ្យវិនិយោគទុនជាច្រើនធ្វើការវិនិយោគនៅគ្រប់វិស័យក្នុងប្រទេសកម្ពុជាផងដែរនេះគឺជាអ្វីដែលជាសមិទ្ធផលរបស់សម្ដេចទាំងអស់ហើយក៏ដូចជាគេហៅថាគឺជាបន្ទាប់ពីថ្ងៃ7មករាដែលយើងមានឱកាសទៅដល់រហូតដល់ថ្ងៃនេះដែរចា៎ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីនេះគឺជាវេទិកាជាតិសហគ្រាសធុនមីក្រូតូចនិងមធ្យមនៅកម្ពុជាលើកទី1ដែលធ្វើឡើងនៅថ្ងៃទី27ខែមិថុនានៅមជ្ឈមណ្ឌល2000នៅសន្លបាត់កោះពេជ្ររួមបន្ថែមលើពីនោះគឺការយល់ឃើញរបស់តំណាងសហគ្រាសធុនមីក្រូតូចនិងមធ្យមនៅកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យវេទិកានេះក្លាយជាវេទិកាដ៏មានសារៈសំខាន់និងគោលដៅសំខាន់ចុងក្រោយនោះគឺដើម្បីជំរុញឲ្យវិស័យសហគ្រាសធុនមីក្រូតូចមធ្យមនៅកម្ពុជាកាន់តែមានសមត្ថភាពខ្លាំងក្លាបន្ថែមទៀតជាដៃគូរបស់រដ្ឋាភិបាលនៅក្នុងការពង្រឹងកំណើនសេដ្ឋកិច្ចជាតិសូមអរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកនាងខ្ញុំសដាវ័នសូមគោរពលា